ច្បាប់សុំគ្រប់ជំរាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាមនិងប្រិមិត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព្រមានមួយដែលមានចំណងជើងតារាចម្រៀងសុសម៉ាចស្នើសុំប្រធានសមាគមសិល្បៈសួរសុខទុក្ខបៃតាសៀករហស្សកម្មព្រះជន89ឆ្នាំទើបជួបគ្រោះថ្នាក់នេះក្នុងនាមជាតារាចម្រៀងជើងចាស់មួយរូបលោកសុសម៉ាចបានស្នើសុំឲ្យប្រធានសមាគមសិល្បៈអ្នកអង្គញាស្រីតូចចំណានសួរសុខទុក្ខលោកគ្រូចាវ៉ាដែលត្រូវគេចាត់ទុកថាជាបិតាសិរហសកម្មដែលមានវ័យជរាទៅហើយពេលនេះលោកគ្រូក៏ទើបជួបគ្រោះថ្នាក់ដួលបាក់ឆ្អឹងជើងទើបចេញមកពីសម្រាកនៅមន្ទីរពេទ្យមកជន់ភៀកតិចណាស់ដែលបានស្គាល់ពីគេឈ្មោះរបស់លោកគ្រូចាវ៉ាដែលត្រូវគេស្គាល់ថាជាបិតាសិរហសកម្មដោយសារមានវ័យជរាដល់ទៅ89ឆ្នាំពេលនេះលោកគ្រូក៏បានបញ្ចប់អាជីពសិរហសកម្មនេះទៅហើយប៉ុន្តែថ្មីថ្មីនេះតារាចម្រៀងសុសម៉ាចដែលធ្លាប់ជាអតីតប្រធានសមាគមសិល្បៈម្នាក់ដែរនោះបានស្នើសុំឲ្យប្រធានសមាគមសិល្បៈថ្មីអ្នកអង្គញាស្រីតូចចំណានជួយចុះទៅសួរសុខទុក្ខលោកគ្រូដើម្បីជាការលើកទឹកចិត្តនិងការគោរពដឹងគុណចំពោះតារាជើងចាស់ខណៈពេលនេះដែរលោកគ្រូក៏ទើបនឹងជួបគ្រោះថ្នាក់ដួលបាក់ឆ្អឹងជើងផងដែរលោកសុសម៉ាចបានរៀបរាប់ថាលោកគ្រូចាវ៉ាបិតាសិរហសកម្មសពថ្ងៃមានប្រជជន89ឆ្នាំលោកគ្រូបាត់មុខឈឹងពីពិភពសិល្បៈសិរហសកម្មខ្ញុំទើបតែបានទទួលដំណឹងពីកូនប្រុសរបស់លោកថាលោកគ្រោះថ្នាក់ដួលបាក់ឆ្អឹងជើងទើបចេញពីពេទ្យមកសម្រាកនៅផ្ទះសូមសមាគមសិល្បករខ្មែរទៅសួរសុខទុក្ខគាត់ផងចុះដើម្បីជាការលើកទឹកចិត្តនិងបង្ហាញពីការគោរពដឹងគុណចំពោះវីរៈសិល្បៈផ្នែកសិរហសកម្មដូចរូបគាត់ម្នាក់នេះផងសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ09681969623តាមរយៈការលើកឡើងរបស់តារាចម្រៀងសុសម៉ាចគេជឿជាក់ថាអ្នកអង្គញាដែលជាប្រធានសមាគមសិល្បៈខ្មែរពិតជាមិនមើលរំលងនោះឡើយព្រោះគ្រាន់តែបានឡើងកាន់តំណែងមិនទាន់បានប៉ុន្មានផងអ្នកអង្គញាហាក់បង្ហាញពីសកម្មភាពយកចិត្តទុកដាក់យ៉ាងផុសផុលដល់សិល្បករសិល្បករនីគ្រប់ស្ទាត់យុវវ័យទាំងការចុះទៅជួយសួរសុខទុក្ខនៅពេលមានជំងឺនិងការចូលរួមរំលែកទុក្ខដល់គ្រួសារសពជាដើមសកម្មភាពទាំងនេះកាន់តែធ្វើឲ្យអ្នកសិល្បៈមានការរំភើបចិត្តជាខ្លាំងហើយរំពឹងថាសិល្បៈខ្មែរនឹងកាន់តែមានមុខមាត់លើឆាកអន្តរជាតិថែមមួយកម្រិតទៀតបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា